បាទសូមគោរពស្វាគមន៍ទ្រង់សម្តេចទ្រង់ឯកឧត្តមលោកទេវលោកស្រីអ្នកកញ្ញាបាទមកកាន់ Channel បាទការឲ្យតម្រុយលេខឆ្នោតរបស់វៀតណាមប្រចាំថ្ងៃបាទហ្នឹងបាទអញ្ចឹងសម្រាប់ថ្ងៃនេះគឺថ្ងៃទី21បាទខែមីនាបាទឆ្នាំ2021ត្រូវនឹងថ្ងៃអាទិត្យបាទដែលយើងមានតម្រុយលេខឆ្នោតរបស់វៀតណាមបាទលេខម៉ោង4កន្លះនឹងម៉ោង6កន្លះបាទហើយយើងលេង4ប៉ុស្តិ៍គឺ A B C D បាទបែងចែកជាប៉ុស្តិ៍ A ហើយនឹង B C D តែម្ដងបាទយើងមានប៉ុណ្ណឹងប៉ុស្តិ៍ហើយនេះជាលេខទូរស័ព្ទពុកម៉ែបងអាចខលបានតាមលេខទូរស័ព្ទនឹងបាទភញ្ញាសកុនបាទតាមលេខទូរស័ព្ទនឹងឃើញថាពីម្សិលមិញនេះថ្ងៃទី20បាទប៉ុស្តិ៍ A គឺយើងឲ្យចិត្តគុតបាទចេញចិត្ត2ណែចិត្តគុតចេញចិត្ត2អា3លេខឲ្យ279ចេញ273បាទចេញ273ណោះបាទហើយ BCD បាទគឺយើងចូលខ្ទង់សេរ៉ូបាទយើងឲ្យសេរ៉ូ5 2សេរ៉ូ8បាទវាចេញសេរ៉ូ1សេរ៉ូ2បាទសេរ៉ូ1សេរ៉ូ2អញ្ចឹងយើងចូលខ្ទង់សេរ៉ូណាមក4កន្លះគឺយើងចូលខ្ទង់សេរ៉ូបាទ BD តែម្ដងបាទគឺសេរ៉ូ1សេរ៉ូ2ណែចូលខ្ទង់សេរ៉ូដល់ពេលយប់ឡើងបាទយើងឲ្យបាទ35បាទ35វាចេញ38បាទ35វាចេញ38ណាបាទនឹងឲ្យចូលក្នុង3បាទចូលក្នុង3បាទអូខេអរគុណច្រើនបាទឥឡូវយើងទៅមើលដំណើរថ្ងៃទី21តែម្ដងហើយពុកម៉ែបងប្អូនដែលលេងត្រូវបាទកុំភ្លេចជូនសុគន្ធបងប្អូនតាមរយៈលេខទូរស័ព្ទទាំងពីរនេះបាទហើយទាំងថ្មីទាំងចាស់ពុកម៉ែដែលបងប្អូនដែលចូលមើលកុំភ្លេចជួយចុច Subscribe ដូចគ្នាបាទដាក់រូបកណ្ដឹងជួយមានដៃឡើងលើបាទសូមអរគុណអូខេឥឡូវយើងមកមើលមក4កន្លះសម្រាប់ថ្ងៃនេះប៉ុស A បាទគឺមានតែ2គ្រាប់ទេបាទគឺសេរ៉ូ9បាទ692បាទគុណសេរ៉ូ9 692គុណណាបាទហើយយើងអូខ្ទង់សេរ៉ូបាទសម្រាប់ម៉ោង4កន្លះប៉ុស A មានតែ2គ្រាប់ទេលេខតូច1លេខធំ1បាទម៉ោង4កន្លះតដាក៏ប៉ុន្តែ BCD វិញបាទគឺយើងមានលេខរហូតដល់ទៅ4គ្រាប់បាទមាន36 18 44បាទហើយនឹង471បាទ471បាទហើយយើងអូខ្ទង់បាទអូខ្ទង់3បាទពុកម៉ែបងប្អូនមក36នេះយើងត្រេងប៉ុស B 18ហើយនឹង44បាទយើងត្រេង CD ណាបាទត្រេង CD ណោះបាទអូខ្ទង់3ប៉ុស B ណាបាទអូខ្ទង់3 BD អូខេបាទយើងមានប៉ុណ្ណឹងសម្រាប់ម៉ោង4កន្លះឥឡូវយើងទៅមើលម៉ោង6កន្លះវិញម្ដងបាទម៉ោង6កន្លះថ្ងៃនេះបាទប៉ុស A គឺយើងមានលេខបាទ5គុត036គុណអូខ្ទង់5ណែបាទប៉ុស A 5គុត036គុណបាទអូខ្ទង់5សម្រាប់ម៉ោង6កន្លះកណ្ដាល BCD បាទគឺយើងមានលេខ0984 0489 0489បាទ489គុណបាទយើងអូខ្ទង់0ណាបាទអូខ្ទង់0បាទបាទចេះនេះជាតម្រុយលេខឆ្នោតរបស់វៀតណាមសម្រាប់ថ្ងៃទី21ខែមីនាបាទ2021ត្រូវថ្ងៃអាទិត្យបាទគ្រប់ជូនពរឯកឧត្តមលោកទេលោកស្រីអ្នកកញ្ញាទាំងអស់បាទជួបទៀតតែសំណាងល្អនិងហេងហេងគ្រប់គ្រប់គ្នាបាទសូមអរគុណ